សាកសម័យមើលថាពេលយប់អញ្ចឹងហើយយើងចេញក្រៅហើយជួបគាត់នៅក្រោមដើមឈើចាំមើលថាយើងរត់យួរស្បែកជើងឬក៏យើងរត់ចោលស្បែកជើងហើយយប់នឹងដែរគឺអូនចេញឡងបានសម្រេចព្រោះដោយសារតែមានអូនតូចៗគាត់ខ្លាចនិយាយទៅកូនក្មេងឲ្យតែឃើញខ្លាចអូនហ្មងហើយនេះគឺជាចរិតនៅខាងក្រៅពិតរបស់អូនជូលីគឺថាអលិអឡក់ដូចក្មេងទូទៅអញ្ចឹងឯងអ្នកនរគ្នាតែខ្ជូតគួរឲ្យស្រឡាញ់គួរចង់ដវាយនិយាយមែនហើយថ្ងៃហ្នឹងដែរគឺថាអត់ជិះឡានអត់ជិះអីទៅទេគឺចង់ជិះតុកតុកហើយក្អមនឹងវិញគឺថាក្នុងហ្នឹងដាក់ស្ករគ្រាប់ Frutati ហើយនឹងចំហួយស្វិត Frutati ដើម្បីយកទៅចែកអូនអូនអញ្ចឹងណាព្រោះថាឲ្យតែថ្ងៃ Halloween អញ្ចឹងគឺថាមានអូនអូនមកលេងច្រើនមែនតើតែធៀបពិតមិនមែនតែចែកអូនអូនទេក៏ចែកដល់បងបងដែរហើយនៅ Pub Street យើងហ្នឹងគឺថាមានមនុស្សម្នាច្រើនខ្លាំងមែនតើបងប្អូនក្នុងភូមិយាយតាយើងមកលេងនៅហ្នឹងណាមិននឹកស្មានថាអូនអូនក្មួយក្មួយស្គាល់ជាមួយនឹងស្ករគ្រាប់ Frutati ហើយនឹងចំហួយស្វិត Frutati ច្រើនដល់ថ្នាក់ហ្នឹងឯងហើយទៅសារថារសជាតិឆ្ងាញ់គ្រប់គ្រប់មាត់ព្រោះអីថារបស់ញ៉ាំអញ្ចឹងជាពិសេសប្រភេទស្ករគ្រាប់ស្គាល់អូនអូនហើយនឹងក្មួយក្មួយគឺអត់យកទេព្រោះអីរបស់ញ៉ាំហ្មងអញ្ចឹងគឺថាគាត់ប្រយ័ត្នប្រយែងខ្លាំងមែនតើឆ្នាំវិញអីចែកស្ករគ្រាប់ថៃតែខ្ញុំមិនភ្លេចបន្តពហិការទេអ្នកទាំងអស់គ្នាគឺជំនួសឲ្យជាមួយនឹងស្ករគ្រាប់ Frutati អូននេះវិញឆ្ងាញ់គេមកយកពីបេះដូងគុណភាពស្តង់ដារអាមេរិកចាក់ផលិតនៅស្រុកខ្មែរពិតពិត100%អូនសតទៅដល់រោងចក្រឯងខ្មោចមុខអត់សូវខ្លាចទេតែអ្នកថតចិត្តខ្មោចមុខឌឺសាហាវថ្ងៃក្រោយកុំឲ្យអ៊ីជួបឲ្យសោះហ៊ានតែជួបគឺថាចាប់កញិចតែម្ដងឈលតែងមុខខ្មោចអស់លុយឯងធ្វើមិនដើម្បីដើរបលាយគេឲ្យគេខ្លាចចឹងណាតែក្រៅពីក្មេងតូចៗអត់មានពីណាខ្លាចអូនសោះឥឡូវពីអ្នកម៉ែកូនមានការលុកលុយជាខ្លាំងគឺថាដើរគ្រប់កន្លោះកលៀតទាំងអស់និយាយទៅគឺថាដើរមកជុំ Pub Street តែម្ដងហើយក៏មានភ្ញៀវបរទេសចូលរួមជាច្រើនព្រោះថានៅ Pub Street ហ្នឹងសម្បូរបរទេសស្រាប់ហើយត្រូវកម្មវិធីបុណ្យហ្នឹងជាកម្មវិធីរបស់គាត់ទៀតគឺថាឡងណែនតែនតាប់តែម្ដងហើយខ្ញុំពិតជាសប្បាយចិត្តខ្លាំងមែនតែនទៅតាមវីដេអូហ្នឹងគឺខ្ញុំសូមផ្ញើជូន fan fan ទាំងអស់មិនថាបងប្អូនកូនក្មួយអ៊ំពូមីងយាយតាទេគឺថាស្រឡាញ់ចូលចិត្តអូនហើយនឹងម៉ាក់ម៉ាក់ចឹងមានការចាប់កញិចផងអីផងបានថតតន់ខ្លះហើយនឹងអត់ខ្លះនៅក្នុងវីដេអូហ្នឹងកុំភ្លេចជួយ share ម្នាក់មួយផងណានិយាយទៅដាក់មួយឆ្នាំងដីអស់ដាក់មួយឆ្នាំងដីអស់ក៏ហើយជាមួយនឹងស្ករគ្រាប់ Frutati ហើយនឹងចំហួយស្វិតហ្នឹងដាក់បន្ថែមទៀតនេះគេហៅថាទឹកចិត្តជាឪពុកស្រឡាញ់កូនខ្លាំងគឺថាលើកជីដាក់លើកកហ្មងដើម្បីឲ្យកូនហ្នឹងមានភាពងាយស្រួលក្នុងការមើលគេនិយាយទៅដូចប៉ាប៉ាបើអូនជូលីអញ្ចឹងគឺថាតែងតែលើកគាត់ដាក់នៅលើករហូតឥឡូវធំហើយធ្លាក់តំណែងហើយដល់វេនអូនជូប៊ីម្ដងហើយក៏គ្មានអ្វីក្រៅពីអរគុណទៅដល់អូនអូនបងបងពូមីងយាយតាដែលស្រឡាញ់ចូលចិត្តអូនហើយនឹងម៉ាមីយប់មិញគឺថាសប្បាយខ្លាំងមែនតែនដើរជួបបងបងគ្រប់ផ្លូវគ្រប់ច្រកទាំងអស់សំខាន់តែងធ្វើកូនខ្មោចខ្មែរមួយថ្ងៃគឺថាអូនអូននៅតែមើលស្គាល់ទៀតណាប៉កែខ្លាំងមែនតែនតើអញ្ចឹងអូនអូនក្មួយក្មួយណាខ្លះយប់មិញបានស្គាល់គ្រាប់ Frutati ជាមួយនឹងចំហុយស្វិត Frutati ចូល comment ម្នាក់មួយមកហើយអរគុណអូនអូនខ្លាំងមែនតែនមិនធំតែស្អាតស្អាតទេហើយថែមទាំងរស់រាយទៀតគឺថាយើងបានយូរយូរជួបគ្នាម្ដងគឺថាញញឹមបិទមាត់មិនចិត្តទេហើយក៏មានការឈរនិយាយដើមគេនៅកណ្ដាលផ្លូវអីអញ្ចឹងទៅហើយនិយាយដើមនោះមិនមែននិយាយដើមនរណាទេគឺនិយាយដើមបងបងហើយនឹងអូនអូនសួរថាហេតុអ្វីបានបង chat មកអូនឯងមិនតបគឺថាមានអ្នក chat ចូលនៅក្នុង page ច្រើនមែនតែនហើយ admin អ្នកកាន់ទេបងប្អូនអើយពេលខ្លះអត់បានតបកុំខឹងអីណាហើយអ្វីដែលសំខាន់អូននេះគឺថាយកតែចំហួយហើយគឺថារត់តែម្ដងនិយាយទៅគ្នាខ្លាចហើយមកថាងថត់ជាមួយមួយតើកូនថត់ជាមួយមួយតើកូនមានណារត់បាត់ហើយណែអូយយើងបានជួបគ្នាហើយយើង selfie មួយថិនអូអត់ទេអត់ទេថាថតរូបមិញនឹងអត់ច្បាស់ទេវាជាប់ live photo ថតម្ដងទៀត OK OK ព្រោះថាខ្មោចនេះខ្លាចគេថតរូបទៅអត់ស្អាតព្រិលហើយផតច្បាស់ចឹងនិយាយថាតែងខ្លួនអាក្រក់ប៉ុណ្ណឹងហើយនៅតែចង់ស្អាតទៀតនិយាយទៅគឺគួរឲ្យចង់សើចតែម្ដងដើរមកជុំធំរៀងចុកជើងដែរហើយដូចចង់និយាយឃ្លានអីតិចតិចឥឡូវទៅរកការ៉េមញ៉ាំមួយម៉ាត់សិនក៏ជួបជាមួយនឹងអូនអូនក្មួយក្មួយទៀតក្មួយអាលើកដៃអីដាក់ចុះមកថតវីដេអូទេមិនបានថតរូបទេអូយខ្ជូតខ្ជូតខ្លាំងណាស់មើលខាងនេះវិញអត់ចង់យកចំហួយទេព្រោះអីខ្លាចថតជាមួយនឹងអូនស្រីដល់ខ្ជូតនេះគឺថាស្អាតខ្លាំងមែនទែនកូនពៅគឺថាចេញចុងក្រោយគេបន្តិចឥឡូវតែងងក់ចង់ញ៉ាំការ៉េមអត់ឲ្យយើងថតទេហើយឥឡូវឃើញយើងហត់បានអីក៏យកមកបញ្ចុកម៉ាក់ដែរនិយាយទៅគឺគាត់នឹងគឺថាចិត្តបានខ្លាំងមែនទែនបន្ទាប់ពីញ៉ាំការ៉េមហើយដើរតែមកជុំនឹងអស់ខ្យល់ដែរអញ្ចឹងទៅក៏សម្រេចចិត្តថាជិះតុកតុកត្រឡប់ទៅផ្ទះវិញតែខ្ញុំចង់និយាយថាហេតុអ្វីកន្លែងនេះដូចក្នុងរឿងម្ល៉េះវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនជម្រាបលាបងបង។